អភិបាលខេត្តតាកែវហាមឃាត់ជាបណ្ដោះអាសន្នមិនឲ្យរថយន្តប្រភេទធំៗធ្វើដំណើរទៅកាន់សាលាស្រុកបរិយជលសាខណៈទឹកចំនួនបានហូរច្រោះផ្លូវដាច់ផ្នែកខ្លះនៃត្រជាកស្ពាននៅទីនោះលោកវីសំណាងអភិបាលខេត្តតាកែវនៅក្នុងឱកាសដឹកនាំមន្ត្រីជំនាញនិងអាជ្ញាធរស្រុកបរិយជលសាចុះត្រួតពិនិត្យមើលស្ថានភាពផ្លូវទៅកាន់ស្រុកបរិយជលសាកាលពីចុងសប្តាហ៍កន្លងទៅនេះបានសម្រេចធ្វើការហាមឃាត់ជាបណ្ដោះអាសន្នចំពោះរថយន្តធំៗសូមផ្អាកការធ្វើដំណើរដោយទឹកចំនួនបានហូរច្រោះបណ្ដាលឲ្យដាច់ផ្នែកខ្លះនៃត្រជាកស្ពានស្ថិតនៅក្នុងភូមិកំពង់អំពិលឃុំបរិយជលសាស្រុកបរិយជលសាខេត្តតាកែវលោកវីសំណាងក៏បានណែនាំបន្ថែមទៀតទៅដល់អាជ្ញាធរមូលដ្ឋាននិងជំនាញពាក់ព័ន្ធពិសេសកងកម្លាំងប្រដាប់អាវុធត្រូវបន្តផ្សព្វផ្សាយដល់បងប្អូនប្រជាពលរដ្ឋដែលត្រូវធ្វើដំណើរទៅកាន់សាលាស្រុកបរិយជលសាដោយប្រាប់ប្រាស់មធ្យោបាយរថយន្តជាពិសេសរថយន្តធំៗសូមមេត្តាផ្អាកជាបណ្ដោះអាសន្នជៀសវាងគ្រោះថ្នាក់ដែលអាចកើតឡើងជាយថាហេតុអភិបាលខេត្តតាកែវបានបន្តថាអាជ្ញាធរស្រុកបរិយជលសាត្រូវតែបន្តតាមដានស្ថានភាពទឹកចំនួនក្នុងមូលដ្ឋានរបស់ខ្លួននិងត្រូវយកចិត្តទុកដាក់ពិនិត្យមើលផលប៉ះពាល់ផ្ទះសម្បែងនិងទ្រព្យសម្បត្តិពលរដ្ឋដោយសារទឹកចំនួននេះហើយក៏ត្រូវតែជម្លៀសពួកគាត់ទៅកាន់ទីទួលសុវត្ថិភាពប្រសិនក្នុងករណីទឹកនៅតែបន្តកើនឡើងលោកលីវសំណាងប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តតាកែវបានបញ្ជាក់ដែរថាដោយសារតែស្ថានភាពស្ពានមានសភាពទ្រុឌទ្រោមដូច្នេះអាជ្ញាធរបានអនុញ្ញាតឲ្យមានការឆ្លងកាត់តែម៉ូតូនិងកង់ប៉ុណ្ណោះរីឯរថយន្តមិនអនុញ្ញាតឲ្យឆ្លងកាត់នោះទេហើយមន្ត្រីជំនាញក្រសួងអភិវឌ្ឍជនបទកំពុងតែចុះមកពិនិត្យស្ថានភាពស្ពានដើម្បីសិក្សានឹងរាយការណ៍បន្តទៅលោករដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia